ហ្នឹងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកភ្លក់ម្ហូបនៅជាយ៉ាទាំងអស់គ្នាមកមកតាមខ្ញុំ Hi, hello, yes អូយអូយតំណងតំណងខ្លាំងណាស់អ្នកទាំងអស់គ្នាចាចិត្ត100មុខបដ ாய் ប៉ុន្តែយើងមិនមែនមានតែប៉ុណ្្នឹងទេយើងដល់50មុខមកប៉ុន្តែថ្ងៃហ្នឹងដែរខ្ញុំមកភ្លក់តាចំនួនតិចតិចជូនអ្នកទាំងអស់គ្នាសិនឯងមកអូហ្នឹងគេមានគ្រូសមុទ្រទៀតហ្នឹងដូចឈ្មោះគេហ្មងជ្រាវជ្រាវត្រូវហ៎ OK ឥឡូវភ្លក់អីមុននៅអ្នកនរគ្នានេះគឺជាប្រភេទបាគីអាំងចាំបងតេះបដ ாய் អូយមកសាច់គេឡើងកបបបដ ாய் អូយកបបអញចឹង OK មកឥឡូវសាកសិនណាមកអ្នកនរគ្នាអនុញ្ញាតខ្លួនឯងភ្លក់ជាមួយនឹងបាគីអាំងម្នាក់មួយមកបងចាប់ឲ្យអោះចេះហ្មងណាOK let's go អូតំណងខ្លាំងណាស់អូនចាំញ៉ាំញ៉ាំ ញៀវគេបោឲ្យទៀត អើ មកអត់មានបោឲ្យគេបោឲ្យស្រាប់ អូយមកអូយញៀវគេបោឲ្យហើយស្រាប់ទៀតអាមខ្លាំងបដ ாய் នេះអូយអស់បារម្ភចា អូអ្នកនរគ្នាអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេឥឡូវហ្នឹងហ្នឹងគឺឆាថាជាមួយនឹងត្រីឆាប់នេះគឺអ៊ូតំណងខ្លាំងមែនតើមកអ្នកនរគ្នាសម្រាប់ត្រីនេះអ្នកគ្នាមកនឹងញ៉ាំគឺយើងធ្វើការស្រាវជាមួយនឹងទឹកជ្រលក់ដ៏សានអែមមួយនេះណាអូយ so amazing ហ្មងចាអូយតំណងខ្លាំងណាស់អត់តាមភ្លក់តែគ្រាន់តែឃើញរូបភាពគឺមានអារម្មណ៍ថាចង់ចាហេវបដ ாய் ចង់ញាត់ទាំងអស់ចូលបដ ாய் ណាមកអ៊ុយមក Can I try this one? Let's go. ញ៉ាំអីដល់ពេលតំណងមុខមុខចឹង ឥឡូវចង់ញ៉ាំអីញ៉ាំហ្នឹងកុំអីដោយសារអីតម្លៃយើងគឺធូរធូរមែនតើអ្នកទាំងអស់គ្នានិយាយទៅអូយមក 100មុខនេះ ភ្លក់សិនអឺឡើងជូស៊ីហ្មងណាទឹកជ្រលក់គេឡើងទឹកជ្រលក់នេះគឺអឺប៉ាតុំឆ្ងាញ់ខ្លាំងមែនតើអត់ផ្អែមអត់ប្រៃខ្លាំងគឺឆ្ងាញ់មែនតើឥឡូវញ៉ាំអីទៀតហើយអូឆមុខខ្លាំងណាស់នេះអឺដៃមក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  ឆ្ងាញ់តែដល់ស្រួយ យ៉ា try ហើយមែនអឺខាងញ៉ាំគ្នាឲ្យឈ្ងុយជាមួយខ្ទឹមប៉ោងខាងលើទៀតអឺឥឡូវមក ចុះនេះវាចម្លែកមែននេះនេះ អឺខ្ចង់អសយអូ this one is my favorite one ហ្មងចា ថ្មីមែនថ្មីមែន ថ្មីអ្នកនរគ្នាហើយសំខាន់តម្លៃធូរថ្លៃខ្លាំងណាស់ណាអ្នកគ្នាមកសាក់នៅជាយ៉ាត់បានតម្លៃសមរម្យគុណភាពជាមួយនឹងមុខម្ហូបគឺស្រស់ស្រស់ជូនអ្នកនរគ្នាចំណិចហ្មងអេកុំភ្លេចនេះទឹកជ្រលក់កែទឹកជ្រលក់នេះអ្នកនរគ្នាអូយខ្ញុំ highly recommend ខ្លាំងមែនតើហ្មងមកមកសាក់ដោយសារអីអានេះគឺថា the best one ហ្មងចាអូយ so let's try. អាហ្នឹងជ្រួយអីបាត់ឆ្ងាញ់ ញ៉ាំមួយណាក៏បានដែរចិត្តមួយណាញ៉ាំមួយហ្នឹងអត់ហើយចំពោះខៀវអត់សូវហល់ហើយអ្នកគ្នាញ៉ាំពណ៌អមតែងអូនបាទ ឆ្ងាញ់មែន កាមេរ៉ាខិតចិត្តតិចមកមកចង់អ្នកគ្នាមើលថាឆ្ងាញ់ប៉ុណ្ណាពេលញ៉ាំណាមើលទស្សនភាពជាក់ស្ដែងជាមួយនឹងថាការញ៉ាំអីចឹងទៅចឹងណាអឺញ៉ាំដល់ដូចតំស្រង់ចេញពីសមុទ្រមកហើយយើងមិនអាំងគ្នាមកអូយ៉ា កុំមក អានេះគេញ៉ាំមកចឹងអានេះអានេះអត់ចាំអានេះចាំបាត់កាមេរ៉ាចាំញ៉ាំហ្នឹង តាមអូ ព្រោះយ៉ាងអាក្រក់មើលបន្តិចណាអត់អីទេណា អឺនេះ ញ៉ាំងាវអត់អ៊ូតំណងខ្លាំងណាស់នេះបកឲ្យស្រាប់អត់មានសង្សារក៏អាចមកញ៉ាំងាវនឹងបានដែរយល់អត់ចាំបាច់ណាគេបកឲ្យទេពិបាកផងបកីអត់សបកតិចអត់អីទេណាចាំលើកក្រោយចាំយើងយកសង្សារមកទៅយើងមិនមានសង្សារបកឲ្យអឺអូយប្រិយត្រេះថាមកអូនេះយើងឆោនេះអូមកឈេយ៉ាត់ដល់ថតដែរព្រោះអីមកបហូបធូរថ្លៃហើយគូថាច្រើនច្រើននិយាយទៅទាំងតម្លៃទាំងបរិមាណគឺថាសមរម្យមែនតើហ្មងចាសំដៃណាអឺ អឺ វាមិនដែរចា ញ៉ាំអារម្មណ៍ថាគាត់ធ្វើទុកយូរប៉ុន្តែនៅស្រួយឡើយឯង ស្រួយ អឺហើយឆ្ងាញ់យ៉ាងអត់អត់ប្រែខ្លាំងអត់ផ្អែមខ្លាំងមកល្មមញ៉ាំហ្មងចឹងអ្នកទាំងអស់គ្នាអាចមើលបានអូអូអ្នកទាំងអស់គ្នាលីហូឡាអូណាសោះសោះហ្មងណាសាច់គេនៅឡើងពេញពេញហ្មងនិយាយទៅលីហូនេះជា favorite one របស់ខ្ញុំហ្មងសុំទៅកាណែមីទឹកស៊ុបគេហ្នឹងហល់ហល់ឆ្ងាញ់បដ ாய் ចង់បារ៉ាឆ្ងាញ់ អត់ដល់ហត់ហត់ទេប៉ុន្តែខ្ញុំសុំហត់សិនណាណោះប៉ុន្តែមកអ្នកគ្នា ចង់ មកធ្វើ បារ៉ាឡើងស្រួល អូយអឺជាតិរបស់គេបដ ாய் មានកន្លងព្រឺ ពេលម្លងយកអាស្នូយ អាមែនហ្នឹងហើយចូលអាស្រូវអើចូលអើត្រូវហើយ ញ៉ាំច្រើនច្រើនយកកន្លងយកអាស្នូ ណាងណាងណាងចាស្លាញ់ជាមួយនឹងពេញចិត្តកំណត់មួយនឹងខ្លាំងណាស់ណាអ្នកនរគ្នាក្រៅពីម្ហូបអ្នកនរគ្នាក្លែកមកមើលបរិយាកាសវិញនិយាយទៅបរិយាកាសរបស់យើងគឺថាធំទលាយខ្លាំងខ្យល់វិញគឺត្រជាក់ហ្មងនិយាយទៅគឺchill មែនតើហ្មងណាដែលស្វ័យយើងដាក់ថាchill ចាអញ្ចឹងអ្នកនរគ្នាមកអ្នកនរគ្នាទទួលបានអារម្មណ៍ថាអ្នកនរគ្នាកំពុងនៅសមុទ្រហ្មងជាមួយនឹងមុខម្ហូបបែបឆ្ងាញ់ឆ្ងាញ់ទីបរិយាកាសត្រជាក់ស្រួលអ្នកនរគ្នាមកដឹងតែ fresh ហ្មងចា ទីតាំងរបស់យើងនៅបឹងកក់ជាប់ជាមួយនឹង Astro Club ហ្មងអញ្ចឹងចេញពីនឹងហើយចុះ Astro ក៏បានឈាយ៉ាត់របស់យើងនឹងបើកដំណើរការនៅថ្ងៃទី1ខែ6នឹងឯងអ្នកទាំងអស់គ្នាហើយយើងមាន discount រហូតដល់30%ពីថ្ងៃទី1ដល់ថ្ងៃទី6ចឹងអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការសេកកក់តុកនេះ។